ba sông anh nhát đang group chuẩn bị xua bọc mai bong bồnទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គមបាទ YouTube បាទក្តារពេលដែរខ្ញុំមានព័ត៌មានបាទថ្មីមកជម្រាបជូនដែលមានចំណងជើងថាកម្ពុជាទឹកស្ទឹងសង្កែបានហក់ឡើងដល់កម្រិតប្រកាសអាសន្នខណៈភ្លៀងបាននឹងកំពុងបន្តធ្លាក់នៅក្រុងបាត់ដំបងគិតត្រឹមម៉ោង 6:30 នាទីល្ងាចថ្ងៃទី 16 ខែតុលាឆ្នាំ 2021 នេះកម្ពស់ទឹកស្ទឹងសង្កែបានហក់ឡើងដល់ទៅ 13.99 ម៉ែត្រក្នុងកម្រិតប្រកាសអាសន្នខណៈភ្លៀងបាននឹងកំពុងបន្តធ្លាក់នៅក្នុងក្រុងបាត់ដំបងដដែលបណ្ដាលឲ្យមានការហូរចូលក្នុងផ្ទះសម្បែងប្រជាពលរដ្ឋមួយចំនួនទៅតាមតំបន់ទំនាបនេះបើយោងតាមលោកផែងសិទ្ធីអភិបាលក្រុងបាត់ដំបងបានថ្លែងប្រាប់ទូរទស្សន៍ BTV ហើយលោកក៏បានអំពាវនាវបងប្អូនប្រជាពលរដ្ឋរស់នៅក្នុងក្រុងបាត់ដំបងទាំងអស់ជាពិសេសអ្នករស់នៅតាមបណ្ដោយផ្លូវដងស្ទឹងសង្កែក្នុងសង្កាត់វត្តគោសង្កាត់ព្រែកព្រះស្ដេចសង្កាត់ស្វាយប៉ោសង្កាត់រតនៈសង្កាត់ស្លាកែតនិងសង្កាត់ក្ដុលដូនទាវសូមមេត្តាបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះចំនួនទឹកភ្លៀងនេះឯកឧត្តមច័ន្ទយុទ្ធាអ្នកនាំពាក្យក្រសួងទុនធានទឹកនិងអូតូនិយមបានឲ្យដឹងតាមរយៈ Facebook នៅល្ងាចថ្ងៃទី 16 ខែតុលាឆ្នាំ 2021 នេះថាកម្ពស់ទឹកស្ទឹងសង្កែអាចកើនដល់ 14.50 ម៉ែត្រនាវេលាថ្ងៃត្រង់ថ្ងៃទី 17 ខែតុលាឆ្នាំ 2021 នេះបន្តមកទឹកនឹងចាប់ផ្ដើមស្រកចុះវិញគិតត្រឹមម៉ោង 6:30 នាទីល្ងាចថ្ងៃទី 16 ខែតុលាឆ្នាំ 2021 នេះទឹកស្ទឹងសង្កែនៅចំណុចក្រុងបាត់ដំបងមានកម្ពស់ 13.90 ម៉ែត្រសូមរំលឹកជូនថានាកាលពីថ្ងៃទី 19 ខែតុលាឆ្នាំ 2020 ទឹកស្ទឹងសង្កែនៅចំណុចក្រុងបាត់ដំបងធ្លាប់បានកើនដល់កម្ពស់ 14.82 ម៉ែត្របាទឥឡូវនេះនៅបាទខាងបាត់ដំបងបាទមានបាទចំនួនទឹកភ្លៀងយ៉ាងខ្លាំងបាទសូមបងប្អូនប្រជាពលរដ្ឋបាទមេត្តាប្រុងប្រយ័ត្នបាទព័ត៌មានមានតែប៉ុណ្ណេះសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ like Subscribe និង Share និងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបាននូវព័ត៌មានបាទថ្មីជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា